បាទជម្រាបសួរពុកម៉ែបងប្អូនដែលមានបំណងក្នុងការទិញផ្ទះសម្រាប់ធ្វើការរស់នៅខ្ញុំបាទសូមណែនាំទីតាំងដីផ្ទះដែលស្ថិតនៅខាងភូមិបោះពោឃុំអូរដំបងមួយស្រុកសង្កែខេត្តបាត់ដំបងហើយទីតាំងល្អជាប់នឹងផ្លូវហើយផ្ទះគឺនៅសភាពថ្មីស្អាតឥឡូវនាំអារម្មណ៍ពុកម៉ែបងប្អូនទៅមើលទិដ្ឋភាពនៅខាងក្នុងហើយក្នុងផ្ទះនេះគឺមានបន្ទប់គេង2ហើយបន្ទប់គឺ3ម៉ែត្រកន្លះគុណនឹង3ម៉ែត្រហើយសភាពនៅថ្មីស្អាតហើយមានម៉ាស៊ីនត្រជាក់ហើយមានការរៀបចំបានស្អាតហើយតកតងនឹងទំហំផ្ទះវិញគឺទំហំរហូតទៅដល់8ម៉ែត្រគុណនឹង10ម៉ែត្រហើយមានបន្ទប់សម្រាក2បន្ទប់ទឹកមួយហើយនឹងកន្លែងចម្អិនម្ហូបអាហារហើយមានរោងខាងក្រៅមានទីធ្លាធំទូលាយតកតងនឹងដីនេះគឺក្បាល23ម៉ែត្របដោយរហូតទៅដល់50ម៉ែត្រប្លង់រឹងហើយពុកម៉ែបងប្អូនប្លង់រឹងទំហំ1036ម៉ែត្រការ៉េនេះជាទីធ្លាមុខផ្ទះទីធ្លាមុខផ្ទះធំទូលាយស្អាតហើយពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងមកមើលទីតាំងផ្ទាល់បានបាទសូមអរគុណសូមជម្រាបលា។